្ដីពុកម៉ែបងប្អូនជាកសិករទាំងអស់គ្នាបាទនេះគឺជាកូនម្ទេសអាពូជធំធំបងប្អូនគឺអាពូជម្ទេសយើងអាផ្លែប៉ុនប៉ុនមេជើងប៉ុនប៉ុនមេដៃហ្នឹងបាទនេះនេះខ្ញុំកាត់កដងទឹកសុទ្ធកាត់ជា3កំណាត់នេះកដងទឹកសុទ្ធមកអាដបអាកដងកន្លះកន្លះលីត្រយើងកាត់ជា3យើងដាក់បណ្ដោះបែបនេះបាទបងប្អូនតែសារខ្ញុំដាក់វាច្រើនគ្រាប់បងប្អូនអញ្ចឹងយើងចាំបាច់ត្រូវបំបែកយើងដាក់4ខ្លះ5គ្រាប់ខ្លះនោះដោះមកទាំងអស់យើងដាក់ខ្លាចថាអត់ដោះតែលើវាដោះទាំងអស់បាទឥឡូវយើងទៅបំបែកទាំងអស់គ្នាយកទៅមកបំបែកនេះបំបែករួចហើយដងទឹកសុទ្ធដែលយើងកាត់ជា3កណាត់គឺបែបនេះដោះមក4 5គ្រាប់យើងមានបំបែកវាបាន5ដែរដើម្បីនៅពេលវាធំយើងងាយស្រួលដាំបាទ